Chúng tôi sẽ bóng bóng xong xóa cùng một kênh channel Sleuk Teuy. Nơi ngày này, mình sẽ bóng hành chuồn bóng bóng ông pi rộp biếp thơ nông cọc. Ta bóng bóng thọp score hay nâng thọp nhằm nông cọc nít đá rưu tế. Nông cọc nàyคือนมប្រពៃណីខ្មែរយើងដែលមិនសូវមានអ្នកស្គាល់ច្រើននោះទេនាសម័យនេះចំពោះបងប្អូនថ្មីៗដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់អ្នកខ្ញុំសូមបងប្អូនមើលគ្រឿងផ្សំមានដូចជាម្សៅខ្សាយចំនួន300ក្រាមម្សៅដំណើប100ក្រាមពងទា2គ្រាប់ដូងកោស50ក្រាមអំបិលកន្លះស្លាបព្រាកាហ្វេនិងស្ករស100ក្រាមចាជាដំបូងនេះគឺខ្ញុំចាប់ដើមលាយម្សៅដោយដំបូងគឺបំបែកពងទាចំនួន2គ្រាប់រួចហើយវាយឲ្យបែកវាសព្វល្អតើបចាក់ម្សៅច្របល់ជាមួយនឹងពងទាជាបន្តទៅទៀតការធ្វើនំក្របនេះបើសិនជាបងប្អូនមិនចង់ដាក់ដូងក៏បានដែរអាចប្រើជាពងទាសុទ្ធជំនួសខ្ទិះដូងក៏បានដែរចំពោះអំបិលគឺនេះខ្ញុំដាក់តែកន្លះស្លាបព្រាកាហ្វេតែប៉ុណ្ណោះរួចហើយបន្តច្របល់ម្សៅពងទានិងអំបិលនោះឲ្យចូលសព្វសាច់គ្នាល្អទើបនេះខ្ញុំច្របាច់ខ្ទិះដូងដាក់ចូលនៅក្នុងនឹងចំពោះខ្ទិះដូងនេះបើសិនជាបងប្អូនមិនចង់ច្របាច់ដូចនេះខ្ញុំបងប្អូនអាចប្រើជាខ្ទិះដូងដែលពូតស្អាតហើយក៏បានដែរចានេះខ្ញុំធ្វើបែបនេះដាក់ច្របាច់ខ្ទិះដូងចូលនៅក្នុងម្សៅបែបនេះដើម្បីឲ្យមានខ្ទិះដូងខ្លះហើយនឹងលាយកាដូងតិចតិចដូច្នេះបងប្អូនអាចជ្រើសរើសឬក៏ច្នៃទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្ថែមទៀតបាននេះខ្ញុំគិតថាបងប្អូនយើងភាគតិចណាស់ដែលស្គាល់នំក្របនេះហើយក៏មិនធ្លាប់បានសាកបងញ៉ាំនំក្របនេះនៅឡើយដែរការធ្វើនំក្របនេះចំពោះបរិមាណទឹកគឺនេះខ្ញុំមិនបានវល់ហើយគិតខ្នាតជូនបងប្អូនច្បាស់លាស់នោះទេចាគ្រាន់តែថាបងប្អូនលៃយ៉ាងណាក្រោយពីយើងបានលាយម្សៅជាមួយនឹងខ្ទិះដូងពងទារួចហើយបើសិនជាម្សៅរបស់យើងរាងស្ងួតដូច្នេះបងប្អូនអាចលួចដាក់ទឹកម្ដងបន្តិចតែក៏សូមកុំចាក់ច្រើនអីរួចហើយបន្តញីរហូតដល់តែម្សៅរបស់យើងនឹងអាចលុញជាដុំបានចាដូចនៅពេលនេះគឺម្សៅរបស់នាងខ្ញុំអាចលុញជាដុំបានហើយចាជាមួយនឹងខ្ញុំចាប់ម្សៅឲ្យបងប្អូនមើលគឺឃើញថាម្សៅយើងជាប់ល្អហើយដូច្នេះកំណត់ថាប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយនេះខ្ញុំបន្តញីម្សៅមួយផ្លែទៀតដើម្បីឲ្យម្សៅនោះសព្វបានល្អចាម្សៅរបស់នេះខ្ញុំគឺបានលាយរួចរាល់ហើយជាបន្តទៅទៀតនេះគឺនេះខ្ញុំចាប់ដើមលុញម្សៅធ្វើជាដុំមូលមួយទូចប៉ុនមេដៃចាបើបងប្អូនណាដែលធ្លាប់ស្គាល់ក្របសូនដែលគេសម្រាប់យកទៅបាញ់ធ្វើជាក្របចំពាមហ្នឹងគឺយើងលុញធ្វើជាដុំប៉ុនហ្នឹងប៉ុនក្របសូនឬក៏តូចជាងហ្នឹងឬក៏ប៉ុនមេដៃចាមូលទៅរួចហើយនេះខ្ញុំដាក់ត្រាំនៅក្នុងខ្ទះប្រេងឆាតែម្ដងការដែលនេះខ្ញុំលុញម្សៅឲ្យដាក់ត្រាំនៅក្នុងប្រេងឆាតែម្ដងបែបនេះគឺងាយស្រួលនៅពេលដែលយើងលុញរួចហើយគឺលើកខ្ទះដាក់ទៅចៀននំតែម្ដងបើសិនជាបងប្អូនធ្វើនំដែលបងខ្លាញ់បងប្អូនគួរតែសាកល្បងតាមវិធីដូចនេះខ្ញុំនេះខ្ញុំគាត់ថាជាវិធីដែលល្អយើងលុញនំឲ្យហើយរួចហើយយើងដាក់ត្រាំនៅក្នុងខ្ទះប្រេងតែម្ដងនៅពេលដែលធ្វើរួចហើយគឺយើងលើកយកទៅដាក់ចៀនគឺងាយស្រួលពីព្រោះការធ្វើនំដោយបងខ្លាញ់ហើយយើងប្រើម្សៅកញ្ចប់ហ្នឹងគឺពិបាកនៅក្នុងការចៀននំបើសិនជាចៀននំតែមិនស្រួលទេគឺផ្ទុះពេញវាលតែម្ដងដូច្នេះវិធីដែលល្អគឺយើងត្រូវតែធ្វើនំឲ្យរួចរាល់ហើយចាំយើងលើកទាំងអស់ដាក់ចៀនតែម្ដងចំពោះអនុស្សាវរីយ៍របស់នាងខ្ញុំជាមួយនឹងនំក្របហ្នឹងក៏មានច្រើនគួរសមដែរកាលពីនៅរៀនថ្នាក់បឋមនិងថ្នាក់អនុវិទ្យាល័យនេះគឺថាម៉ាក់គាត់ធ្វើនំក្របឲ្យនេះខ្ញុំយកទៅលក់នៅសាលារៀនសឹងតែរៀងរាល់ថ្ងៃតែម្ដងចានំរបស់នេះខ្ញុំហ្នឹងគឺបានលុញរួចរាល់ហើយនេះខ្ញុំនឹងយកទៅចៀនចំពោះភ្លើងដែលប្រើ
សម្រាប់ជានំក្របហ្នឹងគឺនេះខ្ញុំប្រើភ្លើងដែលតូចតែម្ដងដូចនេះខ្ញុំបានបង្ហាញជូនបងប្អូនហ្នឹងកម្លាំងភ្លើងគឺតូចហើយដាក់ជៀនចោលចាជាដំបូងនៅពេលដែលយើងប្រើកម្លាំងភ្លើងតិចហ្នឹងគឺយើងចំណាយពេលរៀងយូរដែរដើម្បីជៀននំរហូតទាល់តែនំហ្នឹងវាឡើងអណ្ដែតឡើងមកលើហើយវារៀងឆ្អិនប្រហែលជា 50% បានទៅអាចបដូរភ្លើងទៅកម្លាំងភ្លើងមធ្យមវិញបានចានំប៉ុណ្ណឹងក៏អត់ទាន់អាចបដូរកម្លាំងភ្លើងនៅឡើយដែរនេះគឺជាចំណុចសំខាន់នៃការចៀននំដោយប្រើម្សៅកញ្ចប់បើសិនជាយើងមិនប្រើប្រាស់កម្លាំងភ្លើងឲ្យបានត្រឹមត្រូវនោះទេនោះនំរបស់យើងនឹងផ្ទុះជាជាមិនខានហើយគ្រោះថ្នាក់ដល់អ្នកធ្វើថែមទៀតផងចានេះខ្ញុំទុកនំឲ្យក្រហមប្រហែលជាប៉ុណ្ណឹងឬក៏រាងក្រៀមតិចហ្នឹងទៅនឹងខ្ញុំបដូរកម្លាំងភ្លើងទៅកម្លាំងភ្លើងមធ្យមវិញបានបន្តជានំបន្តទៀតរហូតទាល់តែនំនឹងឡើងពណ៌ក្រហមល្អទើបស្រង់ចេញពីប្រេងនំក្របនឹងពេលដែលយើងញ៉ាំទៅគឺនំត្រូវតែស្រួយល្អហើយយើងអាចរក្សាទុកបានចន្លោះពី3ថ្ងៃទៅ1អាទិត្យដោយរក្សាទុកនៅក្នុងប្រអប់បិទជិតឬក៏នៅក្នុងថង់ដែលចងជិតណៃរសជាតិគឺផ្អែមហើយឈ្ងុយពីក្លិនពងទាហើយនិងខ្ទិះដូងនំដែលនេះខ្ញុំចៀននៅពេលនេះគឺក្រហមល្អហើយនេះខ្ញុំស្រង់នំចេញពីប្រេងទុកសម្រស់ឲ្យស្រស់ប្រេងឲ្យអស់សិនទុកមួយអន្លើជំហានបន្ទាប់គឺនេះខ្ញុំចាប់ផ្ដើមរៀបចំដាក់កូរស្ករម្ដងដើម្បីយកទៅក្រឡុកជាមួយនឹងនំចំពោះទឹកដែលនេះខ្ញុំប្រើនោះប្រហែលជាកន្លះកូនចានចង្កឹះតែប៉ុណ្ណោះរួចហើយចាក់ស្ករចំនួន100ក្រាមឬក៏1ខាំចូលកូរស្ករនោះរហូតដល់តែស្ករនោះឡើងស្អិតល្អដើម្បីបញ្ជាក់ថាស្កររបស់យើងនឹងស្អិតល្អហើយយើងប្រឡាក់ជាមួយនឹងនំទៅវាជាប់បានល្អទីមួយយើងអាចពិសោធន៍ដោយយកទឹកដាក់នៅក្នុងកូនចានហើយបន្តស្ករពី3ដំណក់ទៅបើសិនជាស្ករនឹងកកនោះបញ្ជាក់ថាស្កររបស់យើងអាចប្រឡាក់ជាមួយនឹងនំបានហើយចាដោយសភាពនៅពេលនេះគឺខ្ញុំតែងតែចំណាំថានៅពេលដែលខ្ញុំកូរស្ករទៅស្កររៀងស្អិតហើយឡើងពពុះច្រើនគឺស្កររបស់ខ្ញុំនឹងស្អិតល្អហើយគឺខ្ញុំតែងតែចំណាំបែបនេះបន្ទាប់មកគឺចាក់នំដែលយើងបានចៀនឆ្អិនហ្នឹងចូលបន្តកូរនំជាមួយនឹងស្ករហ្នឹងរហូតដល់តែស្ករហ្នឹងឡើងក្រាមសល្អទៅបិទភ្លើងនេះខ្ញុំបញ្ជាក់ជូនបងប្អូនបន្តិចចំពោះកម្លាំងភ្លើងដែលប្រើសម្រាប់កូរស្ករហ្នឹងគឺយើងប្រើកម្លាំងភ្លើងមធ្យមនៅពេលដែលស្ករនឹងឡើងស្អិតហើយយើងចាក់នំចូលទៅនឹងខ្ញុំបដូរកម្លាំងភ្លើងមកកម្លាំងភ្លើងតិចវិញដូចនៅពេលនេះគឺនឹងខ្ញុំប្រើកម្លាំងភ្លើងតិចហើយបន្តកូរនំជាមួយនឹងស្កររហូតដល់តែស្ករនឹងឡើងក្រាមល្អហើយនំវាអត់ជាប់គ្នានៅដាច់ពីគ្នាល្អបែបនេះទៅនឹងខ្ញុំបិទភ្លើងជាការស្រេចនឹងខ្ញុំចង់រំលឹកអនុស្សាវរីយ៍នៃការវេចខ្ចប់នំក្របកាលដែលខ្ញុំនៅវ័យកុមារតូចហ្នឹងម៉ាក់គាត់ធ្វើនំនឹងហើយនៅពេលដែលឆ្អិនគឺគាត់ច្រកនំហ្នឹងនៅក្នុងកូនថងតូចមួយកញ្ចប់ហ្នឹងប្រហែលជា10នំចារួចហើយគាត់ផ្សារមាត់ថងហ្នឹងឲ្យចិត្តដូចយើងធ្វើច្រកកញ្ចប់ក្របឈូកលីងដូច្នោះដែរមកដល់សម័យឥឡូវនេះគឺការប្រើប្រាស់ថង់ប្លាស្ទិកគឺសម្បូរបែបគេបដូរពីការច្រកថង់មកដាក់ជាកំប៉ុងស្អាតទៅវិញចារួចរាល់ហើយវីដេអូនៃការធ្វើនំក្របរបស់អ្នកខ្ញុំមកបង្ហាញជូនបងប្អូននៅពេលនេះចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំបើបានចូលមើលវីដេអូរបស់អ្នកខ្ញុំនៅពេលនេះហើយសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពី Channel របស់អ្នកខ្ញុំជាបន្តទៀតឬក៏បងប្អូនមានសំណុំពរឬក៏បញ្ហាអ្វីមួយបងប្អូនអាច comment ពីខាងក្រោមវីដេអូណាមួយដែលបងប្អូនមានបញ្ហាហ្នឹងឲ្យអ្នកខ្ញុំបានដឹងផងសម្រាប់ពេលនេះអ្នកខ្ញុំសូមជម្រាបលា